បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនពីរបៀបផុសវីដេអូក្នុង Channel YouTube របស់យើងអញ្ចឹងវីដេអូនេះគឺវគ្គ3អញ្ចឹងបងប្អូនទស្សនាវីដេអូនេះដល់ចប់ទស្សនាមួយបងប្អូនអញ្ចឹងតើទស្សនាទាំងអស់គ្នាអញ្ចឹងបងប្អូនចូលទៅក្នុង YouTube អញ្ចឹងយើងដាក់ចុចទៅក្នុង YouTube ចាំតិចបងប្អូនបន្ទាប់មកបងប្អូនចូលកន្លែង profile នេះបងប្អូនចូលកន្លែង profile ហ្នឹងមកបន្ទាប់មកយក YouTube Studio ចាំបន្តិចទៅសារតែអ៊ីនធឺណិតយឺតអញ្ចឹងបងប្អូនកលេចមើលខាងនេះបងប្អូននេះកន្លែងសញ្ញាព្រួយមាញ់ឡើងលើនេះសម្រាប់យើងផុសវីដេអូអញ្ចឹងយើងចុចលើហ្នឹងមកបន្ទាប់មកយើងចុច select file នេះមកអញ្ចឹងយើងទៅរកវីដេអូដែលយើងចង់ផុសអញ្ចឹងវីដេអូដែលយើងចង់ផុសនៅណាបងប្អូនចាំបន្តិចនេះបងប្អូននេះវីដេអូដែលយើងចង់ផុសអញ្ចឹងខ្ញុំដាក់ openបន្ទាប់មកកន្លែងនេះបើសិនជានេះវានឹងចេញកន្លែង title នេះយើងដាក់ចំណងជើងវាអញ្ចឹងយើងដាក់ចំណងជើងអីអញ្ចឹងវីដេអូនេះខ្ញុំដាក់ពីរបៀបរកលុយក្នុង YouTube អញ្ចឹងបងប្អូន title នៅវីដេអូបងប្អូនធ្វើពីអីបងប្អូនដាក់ពីហ្នឹងមកតែនេះខ្ញុំពីរបៀបរកលុយក្នុង YouTube អញ្ចឹងខ្ញុំដាក់អញ្ចឹងបន្ទាប់មកកន្លែងនេះ description យើងចង់ដាក់អីក៏បានដែរយើងពណ៌នាមកបងប្អូនអញ្ចឹងខ្ញុំ copy អាហ្នឹងដដែលមកហើយខ្ញុំយកមកផាសនេះបន្ទាប់មកទៀតយើងចង់សេអីទៀតក៏បានតែខ្ញុំដាក់តែប៉ុណ្្នឹងទេបងប្អូនខ្ញុំដាក់មួយទៀតខ្ញុំដាក់កន្លែងនេះដាក់នៅលើចិត្តវីដេអូរបស់ខ្ញុំដាក់ឈ្មោះ channel របស់ខ្ញុំបន្ទាប់មកទៀតបងប្អូន scroll ទៅក្រោមចាំបងប្អូន scroll ទៅក្រោមកន្លែងនេះបងប្អូនដាក់កន្លែង thumbnail បងប្អូនយើងត្រូវដាក់ thumbnail អញ្ចឹងយើងត្រូវធ្វើ thumbnail មកដើម្បីដាក់បាំងមុខវីដេអូនេះចឹងយើង select លើហ្នឹងមកតែនេះខ្ញុំអត់ទាន់ដាក់ទេបងប្អូនចឹងយើង select លើហ្នឹងមកបន្ទាប់រួចហើយយើង select មកក្រោមកន្លែងនេះ playlist បងប្អូនកន្លែងនេះ playlist យើងចង់ add playlist ចឹងយើង add playlist មកបងប្អូនយើងដាក់កន្លែងណានេះខ្ញុំដាក់កន្លែងនេះបន្ទាប់មកយើង scroll មកក្រោមទៀតកន្លែងនេះយើងវីដេអូយើងគេសួរយើងថាយើងធ្វើសម្រាប់ក្មេងមើលឬអត់ចឹងយើងដាក់ no ចឹងយើងដាក់សម្រាប់ក្មេងទេចឹងយើង scroll មកក្រោមទៀតមកកន្លែងនេះអត់មានអីទេបងប្អូនចាំមើលចាំបន្តិចចឹងខ្ញុំសូមដាក់កន្លែងនេះបងប្អូនចាំមើលកន្លែងនេះយើងត្រូវដាក់ text ណាបងប្អូនបើយើងអត់ដាក់ text ទេវីដេអូយើងគឺអត់ rem ទេចឹងយើងទៅរក text ចឹងយើងផាសចំណងជើងយើងមិញមកឃើញវាចំណងជើងនឹងវា rem ចឹងយើងទៅស្រ័យយើងដែរបងប្អូនយើងដាក់អីក៏បានដែរឡើយណាចំណងជើងយើងដាក់វាប្រលុយក្នុង YouTube តាម YouTube អីចឹងណាអញ្ចឹងនេះខ្ញុំកុំឲ្យខាតពេលយូរខ្ញុំដាក់តែមួយសិនទេចាំសារក្រោយខ្ញុំដាក់ច្រើនបន្ទាប់មកបងប្អូនចូលទៅចាំតិចបងប្អូនបន្ទាប់មកបងប្អូនចុច next កន្លែងនេះបងប្អូនចុច next មកបន្ទាប់មកបើសិនជានេះដោយសារតា channel របស់ខ្ញុំមាន monetize អាចរកលុយបានអញ្ចឹងខ្ញុំ select កន្លែងនេះដាក់បើក on monetize បងប្អូនអញ្ចឹងខ្ញុំបើក on បើសិនជា
channel បងប្អូនទឹកថ្មីទេចឹងគឺអត់ទាន់អាចបើកកន្លែងហ្នឹងបានទេចឹងកន្លែងនេះយើងចុច next ទៅទៀតកន្លែងនេះដោយសារតែវីដេអូខ្ញុំត្រឹម4នាទីចឹងពាណិជ្ជកម្មនៅក្រុមហ៊ុន YouTube ជាអ្នកដាក់ឲ្យបើសិនជាវីដេអូយើងលើសពី8នាទីឡើងទៅគឺយើងអាចដាក់ខ្លួនឯងបានអញ្ចឹងយើងចុចទៅមុខទៀតបងប្អូនកន្លែងនេះយើង scroll ទៅក្រោមរហូតអញ្ចឹងទៅហើយយើងចុចកន្លែងគ្រីសកន្លែងណានហ្នឹងមកបន្ទាប់មកយើងចុច next ទៀតចាំតិចបងប្អូនចាំតិចកន្លែងនេះយើងចុច submit សិនមិនវាឲ្យយើងបន្ទាប់មកយើងចុច next បន្ទាប់មកកន្លែងនេះ end screen ចឹងកន្លែង end screen ហ្នឹងកន្លែងដូចបងប្អូនធ្លាប់មើលវីដេអូគេហើយនៅចុងបញ្ចប់វីដេអូគឺមាន load ទាំងវីដេអូ 3-4 នៅលើអេក្រង់បាំងហ្នឹងចឹងយើងចុច like add នេះមកបន្ទាប់មកយើងចង់យកទម្រង់បែបណាចឹងខ្ញុំយកទម្រង់បែបនេះទេបងប្អូននេះខ្ញុំជ្រើសរើសមួយនេះនៅក្នុងនេះវាមានវីដេអូចឹងយើង select លើហ្នឹងមកចុចកន្លែងខ្មៅដៃនេះបន្ទាប់មកយើងចង់ដាក់វីដេអូរបស់យើងអីគេចឹងខ្ញុំដាក់នេះមួយទៀតយើងយកនេះមកបន្ទាប់មកយើងដាក់នេះមកស្រេចយើងដាក់ទេបន្ទាប់មកបងប្អូនចុច save នេះកំណត់នេះចង់វានៅចុងវីដេអូយើងចុច save កន្លែងនេះគឺវាគ្រីឲ្យហើយចឹងកន្លែងនេះ end card ហ្នឹងបងប្អូនមើលវីដេអូគេឃើញតែងតែ load នៅពីខាងលើឃើញ load គេដាក់ផ្លេតហ្នឹងចឹងយើងចុច add នេះមួយទៀតមកបន្ទាប់មកយើងចង់ដាក់នៅនាទីណាឲ្យវា load នេះបងប្អូនយើងមើលវីដេអូគេតែងតែ load នៅជ្រុងនៅខាងហ្នឹងណាអញ្ចឹងយើងកំណត់នៅនាទីណាបងប្អូនអញ្ចឹងខ្ញុំដាក់នៅរយៈពេល1នាទីជាងខ្ញុំ add វីដេអូមួយខ្ញុំដាក់វីដេអូនេះទៅដែរដោយសារតែវីដេអូនោះថ្មីអញ្ចឹងយើងចង់ដាក់បាន4នៅក្នុងហ្នឹងយើងដាក់បាន4អញ្ចឹងខ្ញុំដាក់តែ2ទេបងប្អូនខ្ញុំ add មួយទៀតមកចង់យកអីមួយទៀតចង់យកដាក់នេះមួយទៀតមកចាំតិចបងប្អូនខ្ញុំចុចខុសមួយចុច add card មួយទៀតបងប្អូនចុច sorry ចឹងយើងចង់ដាក់មួយអីយើងដាក់បង្កើត Gmail មួយយើងអាន2យ៉ាងនេះឃើញបងប្អូនវា load នៅជ្រុងហ្នឹងអញ្ចឹងយើងចុច save ហើយបន្តមកយើងចុច next បងប្អូនចុច next កន្លែងនេះអត់មានអីទៀតទេអញ្ចឹងយើងចុច next ទៀតហើយកន្លែងនេះបងប្អូនចង់ដាក់ private ឬក៏ដាក់ unlist ឬក៏ public អញ្ចឹងដោយសារតែវីដេអូនេះខ្ញុំអត់ទាន់ផុសទេខ្ញុំចាំឲ្យដាក់ខ្ញុំកំណត់ម៉ោងដាក់ផុសម៉ោង7បងប្អូនអញ្ចឹងបងប្អូនដាក់ public បងប្អូនដាក់ public មកផុសឲ្យឥឡូវហ្នឹងបើសិនជាយើងអត់ទាន់ដាក់ public ទេយើងចុច unlist ឬក៏ private សិនមកអញ្ចឹងខ្ញុំដាក់ unlist ខ្ញុំកំណត់ម៉ោងចាំតិចបងប្អូនចឹងខ្ញុំកំណត់ថ្ងៃទី4ថ្ងៃនេះថ្ងៃទី4ថ្ងៃនេះថ្ងៃទីម៉ែនបងប្អូនថ្ងៃទី4ត្រូវហើយចឹងម៉ោង 12 AM ម៉ោង 12 AM អត់ទេខ្ញុំយក7ម៉ោង 7 PM បងប្អូនខ្ញុំ
vô mong 7 PM มอง10នេះខ្ញុំយកម៉ោង7 PM បន្តមកយើងណាសិតចាំមើលយើងចុចនេះមកនេះបងប្អូនបន្តមកនេះវាពេលនៅដែលម៉ោង7ហ្នឹងម៉ោង7ហ្នឹងគឺវានឹងចេញជា public ឲ្យចេញជាសាធារណៈឲ្យអ្នកទាំងអស់គ្នាឃើញហើយអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូថាត្រឹមហ្នឹង